ូមជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនអគុណកម្មការឆ្នៃរបស់យើងខ្ញុំដោយក្តីគោរពស្រឡាញ់ផងដែរពុកម៉ែបងប្អូនចុចពាក្យ Subscribe រួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណបាទសូមស្វាគមន៍កម្មការឆ្នៃរបស់យើងខ្ញុំដោយក្តីគោរពស្រឡាញ់ផងដែរបាទយើងទៅទស្សនាជុំវិញព័ត៌មានអំពីតារាចម្រៀងបាទក្រុមអេសូគឺលោកខៃបាទប្រិមិត្តមួយចំនួនគិតថាលោកខៃគឺជាមនុស្សកងកាចតែបើមើលរូបភាពទាំងនេះគិតដឹងថាខៃពិតជាស្រឡាញ់ក្មួយដល់កម្រិតណាបាទយើងទស្សនាជុំវិញព័ត៌មានកូរ៉េប្រិមិត្តប្រកាសជាស្គាល់ច្បាស់នៅក្រុមចម្រៀងអេសូដែលជាក្រុមដែលមានភាពលុយល្បាញមួយរបស់ប្រទេសកូរ៉េនៅក្នុងនោះលោកខៃជាសមាជិកមួយរូបនៅក្នុងក្រុមផងដែរខៃទទួលបានការគាំទ្រខ្លាំងពីแฟนๆដែលមានសមត្ថភាពខ្ពស់នៅក្នុងការច្រៀងនិងបញ្ចេញក្បាច់រាំម្យ៉ាងវិញទៀតរូបរាងដ៏សង្ហារបស់គេគឺជាចំណុចមួយដែលលេចធ្លោដែលធ្វើឲ្យគ្រប់គ្នាចាប់អារម្មណ៍គេកាន់តែខ្លាំងបើមើលតាមទឹកមុខវិញលោកខៃមានមុខមាំមិនសូវញញឹមតែភាគច្រើនគ្រប់គ្នាតែងតែគិតថាគឺជាមនុស្សកាចជាការពិតណាស់ភាគច្រើនគេតែងតែប្រទះឃើញខៃសម្ដែងទឹកមុខបែបនេះរាល់ពេលប្រគំតន្ត្រីនានាប៉ុន្តែងាកទៅមើលពេលដែលនៅជាមួយគួយៗវិញឃើញថាផ្ទុយស្រឡះតែម្ដងជារឿយៗខៃតែងតែផុសរូបជាមួយនឹងគួយៗរបស់ខ្លួននៅបណ្ដាញសង្គម Instagram ខៃស្រឡាញ់គួយប្រុសស្រីរបស់គេណាស់រូបថតពីច្រើនតែងតែឃើញគេអោបថើបក្មួយបង្ហាញពីក្តីស្រឡាញ់ដែលចេញពីចិត្តនេះពិតជាស័ក្តិសមជាពូដល់ល្អពិតមែនបាទចឹងក៏ដូចជាអ្នកគ្រប់គ្រងលោកខៃពិតជាសប្បាយចិត្តបាទបន្ទាប់ពីឃើញលោកបានបង្ហាញរូបភាពនៅជាមួយនឹងក្មួយដែលស្រឡាញ់បាទក្មួយចឹងនេះគឺជារូបភាពរបស់លោកបាទទោះបីជាលោកមិនសូវញញឹមហើយការធ្វើទឹកមុខបាក់កាចបែបនេះតែបើមើលការនៅជាមួយនឹងក្មួយប្រុសក្មួយស្រីវិញពិតជាលោកជួចចិត្តបាក់ក្មេងខ្លាំងមែនទែនបាទរូបរាងសង្ហាបាទទាំងការច្រៀងរាំពិតជាល្អខ្លាំងមែនទែនជាមួយនឹងខៃក្រុមអេសូផងដែរគឺជាមនុស្សបាទឆ្វឹងឆ្វាយឬជាមិនញញឹមទៅកាន់ fan សោះអញ្ចឹងទោះបីជារូបភាពនៅខាងក្រៅតែចិត្តរបស់លោកពិតជាស្រឡាញ់បាក់ក្មួយប្រុសក្មួយស្រីខ្លាំងមែនទែនបាទអញ្ចឹងការមើលថែរបស់លោកពិតជាដិតដល់បាទខ្លាំងជាងលោកឪពុកទៀតបាទតាក់ទងជាមួយនឹងព័ត៌មានអំពីខៃគឺបានទៅលេងមកគួយៗដែលមើលទៅពិតជាពេញចិត្តជាមួយនឹងគ្នាៗខ្លាំងមែនទែនខ្ញុំសូមបញ្ចប់ព័ត៌មានមួយនេះផងដែរ